ានអញ្ជើញចូលរួមនេះនៅក្រុមសាវកម្ពុជាដើម្បីខ្ញុំមានឱកាសដល់ព័ត៌មានជូនវគ្គទី1តកតូននឹងការវិនិយោគនៅកម្ពុជាយើងនិងវគ្គទី2នឹងពិភាក្សាផ្ដល់ព័ត៌មានថែមលើគម្រោងដែលយើងថាកំពុងប្រជុំក្នុងដែលជួបនេះបាទទី1សូមរំលឹកការជួយថាក្រុមប្រឹក្សាកម្ពុជាបានប្រកាសសំឆ្នាំមុនឆ្នាំ2024តាមទូនីតិជាសេនាធិការរបស់រដ្ឋាភិបាលទៅលើការដាក់វិនិយោគនៅកម្ពុជានិងសហប្រតិការជាមួយដៃគូរបស់យើងដៃគូអភិវឌ្ឍន៍របស់យើងចិត្តយើងមានគណៈកម្មការទី2មួយគណៈកម្មការវិនិយោគកម្ពុជា CIB និងគណៈកម្មការសហប្រតិការនិងអភិវឌ្ឍន៍ជាមួយនឹងដៃគូអភិវឌ្ឍន៍របស់យើងនឹងនៅ CDC របស់យើងយើងចង់មើលលទ្ធផលថាតើបើយើងមើលផលិតផលឆ្នាំ2022ប្រៀបធៀបនឹងឆ្នាំ2023តើក្រុមសាវកកម្ពុជាបានអនុម័តគម្រោងប៉ុន្មានចឹងសូមអារម្មណ៍លោកជំទាវលោកស្រីទាំងអស់សូមផលិតទៅលើការអេក្រង់ធំនោះគឺនៅឆ្នាំ2022 CDC បានអនុម័តគម្រោង186គម្រោងឆ្នាំ2023យើងអនុម័ត268គម្រោងដូច្នេះមានការកើនឡើង 44% នេះចំនួនគម្រោងប៉ុន្តែបើយើងពិនិត្យទៅលើទំហំទឹកប្រាក់វិនិយោគវិញទុនតែគេដាក់ទុននៅកម្ពុជាយើងគឺកើនពី4000លានទៅ4.9000លានចឹងមានការកើនឡើង 22%បាទយើងពិនិត្យទៅលើគម្រោង8ខែនៅ8ខែនៅក្នុងអាណត្តិទី7ប្រៀបធៀបនឹង8ខែអាណត្តិទី6យើងឃើញថា8ខែអាណត្តិទី6យើងបានអនុម័តគម្រោង124 8ខែអាណត្តិទី7យើងបានអនុម័ត232គម្រោងដូច្នេះមានការកើនឡើង 87% នេះចំនួនគម្រោងទុនវិនិយោគដែលយើងអនុម័ត8ខែអាណត្តិទី6 8ខែដូចគ្នាណាយើងរាប់ថយក្រោយខែ4ខែ3ខែ2រហូតពីថ្ងៃយើងបង្កើតរដ្ឋបាលអាណត្តិទី7ហើយយើងថាក់ថយក្រោយដូចគ្នាប្រៀបធៀបឲ្យដូចគ្នាក្នុងពេលដូចគ្នា8ខែដូចគ្នាចឹងទុនកើនឡើងដល់5,300លានដុល្លារសហរដ្ឋអាមេរិកគឺកើន 293% នៅក្នុង8ខែអាណត្តិទី7បើប្រៀបធៀបនឹង8ខែនេះពីខែ4ដល់ខែ8ឆ្នាំ2000ខែ4 2024លោកដល់2023ខ្លះនិង2020ដល់ខ្លះ2022ខ្លះចឹងវាប្រៀបធៀបដូចគ្នាបាទបើយើងពិនិត្យ4ខែខែ1ពីខែមករាដល់ខែមេសាឆ្នាំ2024យើងបានអនុម័ត128គម្រោងហើយយើងប្រៀបធៀបទៅមករាទៅដល់មេសា2023គឺយើងអនុម័ត5ចឹងកើន 97% ចំពោះទុនវិនិយោគគឺបានកើន
ដល់ 1.9 លានដុល្លារសហរដ្ឋគឺកើន 327% បើប្រៀបធៀបនឹងពេលដូចគ្នា4ខែឆ្នាំ2018នេះសូដាហេតុដូចម្ដេចបានយើងទទួលបានជោគជ័យក្នុងការតាក់ទាញអ្នកវិនិយោគមកដាក់ទុននៅកម្ពុជាយើងកត្តាដែលសំខាន់ចំពោះអ្នកវិនិយោគគឺសុខសន្តិភាពស្ថិរភាពនយោបាយស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចសំខាន់បាទអត្រាអធិបតេយ្យរបស់យើងអត់ខ្ពស់ទេអាចជា2-3%អត្រាប្រូប្រាក់របស់យើងគឺនៅថេរយើងមានឡើងចុះឡើងចុះទេបើអត្រាប្រូប្រាក់របស់យើងឡើងចុះឡើងចុះប្រទេសផាត់ណាយើងឡើងចុះឡើងចុះមានការលំបាកក្នុងការដាក់ទុននៅប្រទេសយើងហើយចឹងម៉ាក្រូសេដ្ឋកិច្ចមានលំនឹងល្អសុខសន្តិភាពស្ថិរភាពនយោបាយសំខាន់ណាស់ប្រទេសយើងពេលខ្ញុំទៅតាក់ទាញអ្នកវិនិយោគខ្ញុំបានបញ្ជាក់ថាពេលដាក់ទុននៅកម្ពុជាសូមកុំពិនិត្យមើលតែទីផ្សារក្នុងស្រុករបស់កម្ពុជាតែមានប្រជាពលរដ្ឋ17លានអ្នកត្រូវតែមើលទីផ្សារទី1នៅក្នុងតំបន់អនុមហាអមន្មេកុងរបស់យើង GMS The Great Mekong Subregion តែមានប្រទេសកម្ពុជាតែមានប្រទេសវៀតណាមតែមានថៃមានឡាវមានភូមានិង Yunnan Province របស់ចិនតែមានប្រជាពលរដ្ឋ250លាននាក់កម្ពុជានៅចំកណ្ដាលទីតាំងឯងណាខ្ញុំថាកម្ពុជាចំបេះដូងនៃប្រទេសតំបន់មេគង្គឯង The Great Mekong Subregion របស់យើងម្យ៉ាងទៀតយើងក៏ជាសមាជិកអាស៊ាន10ប្រទេសហ្នឹងមានប្រជាពលរដ្ឋ671លាននាក់ដូច្នេះដាក់ទុនកម្ពុជាដើម្បីបម្រើដល់671លានអ្នកកម្ពុជាក៏ជាអត្រាខៃមួយនៅក្នុងកិច្ចព្រមព្រៀងមួយចាក់អាស៊ាន Regional Comprehensive Economic Partnershipដែលមានប្រទេសអាស៊ាន10បូកជាមួយចិនកូរ៉េជប៉ុន New Zealand Australia ដែលមានប្រជាពលរដ្ឋ 2.3 លានអ្នកដូច្នេះដាក់ទុននៅកម្ពុជាអាចបម្រើប្រជាជនរបស់ខ្លួនបាន 2.3 លានអ្នកប៉ុន្តែម្ដងកម្ពុជាក៏ជាសមាជិក WTO កម្ពុជាក៏ទទួលបាននៅ EBAវិសារមរៃអបិសអសកុមរោកម្ពុជាក៏មាន GSP ពីមកវិសារមរៃដូច្នេះយើងបំរើទីផ្សារទូទាំងពិភពលោកតែម្ដងអញ្ចឹងដាក់ទុននៅកម្ពុជាអញ្ចឹងដាក់ទុននៅកម្ពុជាយើងមានសាបានមួយគឺក្រុមប្រឹក្សារបស់កម្ពុជាដែលជាសេនាធិការតែមួយជាច្រកចេញចូលតែមួយដើម្បីពិនិត្យនិងអនុម័តគម្រោងរបស់អ្នកវិនិយោគធ្វើឲ្យមានការងាយស្រួលក្នុងការដាក់ទុននៅកម្ពុជាយើងយើងមិនដែលហាមឃាត់រឿងអើអ្នកវិនិយោគមកប្រទេសនេះលើកទៅចិត្តបានច្រើនប្រទេសនោះហាមឃាត់ឬផ្នែកសកិតាមមួយវិស័យណាមួយយើងកុំឲ្យគេទុកឲ្យខ្មែរបាន 51% ឬឡើងទៅអត់ទេយើងបើកចំហទាំងអស់ឲ្យអ្នកវិនិយោគទាំងក្នុងស្រុកទាំងក្រៅស្រុក
ហើយដាក់ទុនលើគ្រប់វិស័យទាំងអស់មានការហាមគាត់ហុកគ្នារវាងអ្នកវិនិយោគក្នុងស្រុកនិងអ្នកវិនិយោគក្រៅស្រុកគឺការទិញដីបរទេសក៏មិនបរទេសមិនអាចទិញដីបានទេហុកនេះទៅប៉ុណ្ណឹងទេម្យ៉ាងវិញទៀតទូលេខបើយើងមនុស្សតាតាប្រជាប្រដ្ឋខ្មែរនេះវ័យក្មេងឬវ័យចំណាស់ជាប្រទេសផ្សេងផ្សេងខ្ញុំសូមជម្រាបតាមនៅអាស៊ានយើងប្រទេសកម្ពុជាមានកម្លាំងយុវជនរបស់យើងដែលមានអាយុជាប្រយោជន៍ដែលវាយុតិជា25ឆ្នាំនេះហើយជា 65% ច្រើនជាងអ្នកទី2គឺប្រទេសហ្វីលីពីនប្រទេសផ្សេងផ្សេងជា 20% អញ្ចឹងគាត់ពជារៀនគាត់ចាស់ចាស់ហើយអញ្ចឹងយើងនៅក្មេងនេះ dynamic ធ្វើការខិតខំប្រឹងប្រែងក្បែរយើងនេះនេះសំខាន់ណាស់ក្នុងការតែកពីនេះមិនទេសួរតារីករបស់បាលកម្ពុជានេះជារដ្ឋាភិបាលដែលជួយផ្នែកឯកជនដែលសហការជាមួយផ្នែកឯកជនឬយកផ្នែកឯកជនជាក្បាលរទេះភ្លើងក្នុងការអូសទាញសេដ្ឋកិច្ចឬទេចម្លើយថាត្រឹមត្រូវយើងយកផ្នែកឯកជនជាដៃគូដ៏សំខាន់ក្នុងការអង្កើតការងារតំណែងសេដ្ឋកិច្ចយើងគឺផ្នែកឯកជនចូលរួមដូច្នេះតួនាទីរបស់យើងគឺជួយសម្របសម្រួលតបផ្នែកឯកជនដើម្បីតេទៀងអ្នកវិនិយោគឲ្យគេមានអត្តនិកម្មជាយើងរដ្ឋាភិបាលបានបង្កើតក្រុមការងារបច្ចេកទេស17ដូចជាក្រុមការងារខាងហេដ្ឋារចនាសម្ព័ន្ធក្រុមការងារទេសចរក្រុមការងារខាងធនាគារលក្ខណៈដើម្បីនេះឲ្យផ្នែកឯកជនជាសហប្រធានរបស់គណៈកម្មការក្រុមការងារបច្ចេកទេសនេះធ្វើការជាមួយនឹងរដ្ឋមន្ត្រីរបស់រដ្ឋាភិបាលដោះស្រាយបញ្ហាផ្នែកឯកជនមានដោះស្រាយបានយើងលើកឡើងទៅវិការរដ្ឋាភិបាលនៅផ្នែកឯកជនដែលសម្បាច់តែចូលទៅតាមយុរមត្រីនិងសម្បាច់ទៅនេះលោកជាប្រធានជាប្រធានក្នុងពេលប្រជុំពេលប្រជុំផ្នែករដ្ឋាភិបាលនិងឯកជនដើម្បីដោះស្រាយបញ្ហានៅសេសសល់ផ្សេងផ្សេងដែលក្រុមការងារបច្ចេកទេសដោះមិនបានទំនាយរបស់លោកតាមរយៈ IFC International Finance Corporation ដែលជាបោះទំនាយរបស់លោកបានរៀបចំបានជួយរៀបចំវិការរដ្ឋាភិបាលអរដ្ឋាភិបាលផ្នែកជន22ប្រទេសក្រោយគេរៀបចំហើយគេបានធ្វើសំណួរគេសួរអ្នកឯកជននៅប្រទេសនោះថានេះវេទិការដ្ឋាភិបាលផ្នែកឯកជននេះតើប្រទេសណាដែលអាចដោះស្រាយធ្វើទៅមានប្រសិទ្ធភាពជូនផ្នែកឯកជនល្អជាងគេកម្ពុជាឈរលេខ1តើធ្វើល្អជាងគេដោះស្រាយបញ្ហាជូនផ្នែកឯកជនដែលមាននៅក្នុងវេទិការដ្ឋាភិបាលតែឯកជនដំណើរគេមកលោកបានលើកនិយាយថាកម្ពុជាមានច្បាប់វិនិយោគគឺទលំទលាយល្អជាងគេនៅក្នុងអាស៊ានតែខ្ញុំនិយាយទេគឺដំណើរគេមកលោកលោកអ្នកនិយាយលោកសិក្សាមកឃើញចឹងមែនយើងមាន Cambodia has the most open foreign direct investment regime in ASEAN នេះជាសម្ដីរបស់គេសាគិកបានឃើញថា
យើងមានការលើកទឹកចិត្តល្អយើងជួយផ្នែកឯកជនលក្ខណៈអានេះហើយដែលខ្ញុំយកទៅនិយាយថាចូលរួមជាមួយសម្ដេចទឹកដីតាក់ម៉ួយចឹងពេលសម្ដេចទឹកដីលោកជឿទៅបរទេសអត់ដែលមានពេលទំនេរទេធ្វើអបសកាសឡាអំពីវិនិយោគជួបអ្នកមាននិយោគក្រុមហ៊ុនមាននិយោគប្រមរំភៃអ្នកសានក្រុមហ៊ុនគ្រប់ទីតាំងទាំងអស់មិនដែលខានទេណាហើយប្រមួយខាងមុខខ្ញុំមិនទៅជប៉ុនដើម្បីតេទៀងអ្នកវិនិយោគមកពីជប៉ុនចាំទៀតក្រោយពីសម្ដេចទឹកដីបានចូលរួមខ្ញុំក៏បានចូលរួមមួយសម្ដេចដែរពីសម្ដេចជឿទៅជប៉ុនអញ្ចឹងទៅជប៉ុនសម្ដេចជឿទៅកូរ៉េយើងខ្ញុំទៅដើម្បីចូលរួមជាមួយសម្ដេចតំណាងតាក់មួយនិយាយអ្នកវិនិយោគមកពីកូរ៉េបន្ទាប់ទៀតខ្ញុំទៅប្រទេសស្ពេនខ្ញុំទៅជឺម៉នីឡមកខ្ញុំទៅប្រាំងតែទៀតត្រៀមទៅសារអាមេរិកត្រៀមទៅជាមួយពីដើម្បីយកនេះព័ត៌មានរបស់យើងនេះយកទៅចែកចាយយកទៅតាក់ទាញអ្នកវិនិយោគឲ្យបានទុននៅកម្ពុជាយើងបង្កើតការងារជួបបងអូនបងប្រាំធ្វើតែវាយកសួរតាខ្ញុំដាក់ទុនតាផ្លូវនេះឯងមិនដែរតែប្រព័ន្ធ logistic ហេតុតែបងអូនមិនល្អខ្ញុំបានតែទៅប្រាប់គេថារៀបថាបាល់សម្ដេចតេជោលោកមានប្រសាសន៍ផ្លូវភ្លើងទឹកធនធានមនុស្សសែនច្រើនមុនដែលលោកបានចាប់ដើមហើយឡើងនៅត្រូវផ្លូវភ្លើងទឹកធនធានមនុស្សនិងវិស័យ digital សង្កេតនៅតែត្រូវចឹងផ្លូវបានបង្រីកទី2កន្លងទៅមួយកន្លងយើងមានផ្លូវលំនៅទី1ផ្លូវលំនៅទី2ភ្នំពេញទៅបវត្តកំពង់សាងសង់ផ្លូវលំនៅទី3ភ្នំពេញសៀមរាបសៀមរាបទៅប៉ោយប៉ែតកំពង់សិក្សាណាអានេះយើងបានប្រកាសផ្លូវលេខ5បង្រីក2កន្លងទៅ4កន្លងផ្លូវលេខ3ភ្នំពេញកំពតទៅបបៃគូ2កន្លងទៅ4កន្លងតែផ្លូវលេខ5គឺជាអាស៊ាន Highway លេខ1តើតបចប់ចិនមកភូមិមកថៃមកកម្ពុជាហើយទៅវៀតណាមទីអាស៊ានហៃវេ1ព្រោះលេខ7អាស៊ានហៃវេលេខ11តបចប់ឡើងមកកម្ពុជាមកកំពង់ផែកម្ពុជាអាស៊ានហៃវេលេខ1 2 3តបចប់ត្រាអំបិលទៅកោះកុងទៅត្រាតក៏យើងកំពុងតែកង្រីកកន្លែងខ្លះទៅទីកណ្ដោកទៅបុនកណ្ដោកកំពង់ផែទឹកជ្រៅរបស់យើងកំពង់ផែស្វាយ័តកំពង់សិនុដែលសម្ដេចទឹកដីទឹកដែនជើងទៅសម្ដេចសំណាលជាមួយនឹងបុគ្គលិករបស់កំពង់ផែថ្ងៃមួយកន្លងនេះកំពង់តែពង្រីកកំពង់ផែទឹកជ្រៅដែលមានជម្រៅ14ម៉ែត្រការ៉ាអនុញ្ញាតឲ្យនាវាប្រហែលជា 93% តែធ្វើនាវាចរនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិករបស់យើងសប្តាហ៍នេះមានតែ 18% ទេខ្ញុំសូមជម្រាបទឹកវិរៈ 18% អាចចូលកំពង់ផែស្វាយ័តកម្ពុជារបស់បានឆ្នាំ2021ពេលកំពង់ផែជំហានទី1ធ្វើហើយ 93% បានមិនអាចចូលបាននៅឆ្នាំ2028យើងធ្វើមួយទៀតជំហានទី2ចម្រើន16មេឡាចឹង 100%នេះវាតែធ្វើដំណើរនឹងនោះអាស៊ីប៉ាស៊ីហ្វិកនេះអាចចូលទៅចតនៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុបានជំហានទី3ធ្វើឲ្យឆ្នាំ2029
តម្រូវទឹក17ម៉ែត្រខ្លះអាចដឹកតំណែងផ្ទាល់ពីកម្ពុជាត្រង់ពីកម្ពុជាទៅសហរដ្ឋអាមេរិកឬទៅប្រទេស EU ដោយមិនបាច់ឆ្លងកាត់ប្រទេសណាទេនេះនេះការយកចិត្តទុកដាក់ដើម្បីធ្វើឲ្យការធ្វើពាណិជ្ជកម្មរវាងកម្ពុជានិងអន្តរជាតិមានភាពស្រួលកាត់បន្ថយតម្លៃនៃការដឹកជញ្ជូនតម្លៃ logistics ប្រលានហោះថ្មីយើងសៀមរាបបាត់បាក់ហើយប្រលានហោះនៅភ្នំពេញយើងក៏បើកឆាប់ក្រោយប្រលានហោះកងកេងទៅតាមរីកប្រលានហោះនៅតារាសាគរធ្វើចិត្តចាប់ហើយនេះអានេះឲ្យគាត់ជួយក្នុងការតាក់ទាញអ្នកវិនិយោគព្រោះរដ្ឋលើករបស់យើងភ្នំពេញទៅប៉ោយប៉ែតនិងស្ដារឲ្យមានល្បឿនជាមធ្យម80គីឡូម៉ែត្រខាងត្បូងបានល្អប៉ុន្តែមិនទាន់ល្អណាស់ណាទេប៉ិនយើងនឹងរីកពង្រីកវាជំហានមួយគឺថាគិតប៉ោយប៉ែតទៅដល់មកចុងដល់ភ្នំពេញមកក្រុងសៀមរាបនោះឲ្យដឹកឲ្យស្មើគ្នា20តោនក្នុងមួយផ្លូវវាអាចសនោះណាឲ្យដូចគ្នាឲ្យបាន80គីឡូម៉ែត្រក្នុងម៉ោងជំនាញផ្សេងទៀតយើងតបជាប់ទៅហូជីមិនយើងពិចារណាការតបជាប់ផ្លូវទេសភ្លើងយើងទៅផ្លូវទេសភ្លើងឡាវនិងធ្វើឲ្យផ្លូវទេសភ្លើងយើងខ្លាយទៅជាផ្លូវទេសភ្លើងដល់ពលលឿនបាទនឹងជាបន្តបន្ទាប់ជំនាញផែនការយើងនៅខែ8ឆ្នាំ2023សម្តេចអគ្គមហាសេនាបតីលោកចនសែនអតីតយុរ៉ុបត្រីបានចុះអធិការលើផែនការមេបុគ្គលដឹកជញ្ជូនបុគ្គលវិស័យនិង logistics 2023 2033តែត្រូវការថវិកា40,000លានថែមទៀតដើម្បីយកមកកសាងរៀបចំអង្គការគម្រោង174នេះហើយការមាន logistics ឯងតែនឹងចូលរួមកាត់បន្ថយតម្លៃដឹកជញ្ជូនរបស់យើងនេះប្រព័ន្ធ logistics ចឹងយើងក៏មានដែរចឹងខ្ញុំទៅផ្សព្វផ្សាយប្រាប់គេថាយើងមាន master plan ហើយមិនដែរមានពីមុនមកយើងកំពុងរៀបចំសាងសង់ចាក់បណ្ដុំ post កម្មទៅប្រំពេញទី1ទី2កំពុងសិក្សាបញ្ចប់ដល់ post កម្មនៅក្រុងពិសេសនោះនិងបណ្ដុលនៅប៉ោយប៉ែតនៅបបិតនៅទីតាំងមួយចំនួនទៀតដើម្បីធ្វើយ៉ាងណាកាត់បន្ថយតម្លៃ logistics របស់យើងចឹងចូលនេះការដឹកជញ្ជូនតាមផ្លូវទឹកផ្លូវគោកនិងផ្លូវអាកាសប៉ុន្តែផ្លូវទឹកនេះខ្ញុំនិយាយអំពីសមុទ្រអំបញ្ញមិញប៉ុន្តែអាចរំលឹកជំនឿរុកស្រីបានជ្រាបហើយថាប្រទេសយើងនេះពពសំណាងតែមានទន្លេធំជាតិមេគង្គទន្លេសាបបាសាក់សេគង្គសេសានសេពុកលក្ខណៈច្រើនណាស់ទន្លេយើងប៉ុន្តែយើងក៏បានប្រើប្រាស់ទន្លេយើងឲ្យអស់ស្ដានពុនឡាទេដូច្នេះហើយបើយើងចេញជាគម្រោងមួយនេះគម្រោងវិនិយោគមួយនេះដើម្បីយើងណាការធ្វើវត្តភាពប្រជិកគុណនយើងឲ្យមានការដឹកជញ្ជូនលក្ខណៈហ្នឹងនឹងចូលដល់ការដឹកជញ្ជូនតាមផ្លូវទឹកហ្នឹងឯងប្រម៉ែប្រម៉ោទាំងអស់ទូទាំងប្រទេសដឹកតាមផ្លូវទឹកខ្ញុំធានាថានៅលើផ្លូវទឹកកម្ពុជាអត់មានសម្បុកបွားទេមានសម្បុកបွားនៅផ្លូវទឹកយើង
តែនាង 100% អត់មានសុខបានហុំទៀតមិនបួនលេង3លេង expressway 4ទេចង់50លេងនៅលើផ្លូវទឹកយើងប៉ុន្តែយើងមិនទាន់បានប្រើដូច្នេះក្រសួងសាធារណជនបានខិតខំកំពុងសិក្សាការងារច្រើនណាស់សហការជាមួយក្រសួងធនធានទឹកគណៈកម្មការមេគង្គអាជ្ញាធរទន្លេសាបរៀបចំដាក់ផែនទីផែនផែនការមានផែនការមេផែននៅណាខ្លះដើម្បីប្រម៉ែប្រមូលផលិតផលកសិផលយើងទៅលក់នៅបរទេសដែលអាចប្រកួតប្រជែងជាមួយគេបានដឹកជញ្ជូនផលិតទឹកប្រៀបធៀបផ្លូវគោកផ្លូវអាកាសផ្លូវដែកគឺថោកជាងគេទាំងអស់មែនតែខ្ញុំនិយាយទៅនេះគាត់ទូទាំងពិភពលោកអ៊ីចឹងឯងប៉ុន្តែដឹកទៅណាប្រម៉ែប្រមូលទឹកទៅតាមណាតាមផ្លូវយើងមានសុខថ្ងៃតាមមានការលំបាកបងប្អូនទឹកទំនេញឆ្លងកាត់ប្រទេសគេត្រូវតែអនុវត្តច្បាប់របស់គេច្បាប់កយច្បាប់បន្តប្រវេសរបស់គេអានោះនេះដូច្នេះហើយបាទក្រសួងសាធារណជនសហការជាមួយក្រសួងធនធានទឹកបានពិភាក្សាអំពីការជូនទៅសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនពិនិត្យពិចារណាក្នុងការស្ដារឬពង្រីកប្រែកដែលមានស្រាប់របស់យើងដើម្បីយើងមានលទ្ធភាពដឹកទំនិញរបស់យើងពីទន្លេបឹងបួរកម្ពុជាឲ្យទៅដល់សមុទ្រកម្ពុជាតែម្ដងនេះឲ្យបើបំរុងប្រើជីកដំណរហ្នឹងចេញមកដោយសារពីទៅទៅគឺថាបថោកជាមគួរតែកាត់បន្ថយតម្លៃជញ្ជូនតម្លៃតាក់ទាញតែវិនិយោគខ្ញុំយកការនេះបង្ហាញជូនអំពីគម្រោងប្រើជីកហ្វូណនទាំងស្រុងតែម្ដងបាទខ្ញុំប្រហែលថ្ងៃនេះមានការលើកឡើងប្រមាណខែគឺជាប្រធានបំផុតក្រៅកកុបប៉ុន្តែខ្ញុំសូមសនុំពរទៅមកជិកសមាជិកាក្លឹបកសែតកម្ពុជាថាឲ្យក្រៅចោះប្រធានបំផុតនឹងប៉ុន្តែគួរក្បាលយើងជាកូនខ្មែរកូនក្រៅនេះខ្ញុំជាប់យកព័ត៌មានខ្ញុំផ្សព្វផ្សាយបានត្រឹមត្រូវអត់បន្ទោសអ្នកដែលលើកឡើងប្រេះប្រាស់យ៉ាងមិនប្រដូចទេយើងនិយាយការពិតទៅវិញណៃចောက်ក្តៅវិញខ្ញុំបញ្ជាក់ប៉ុន្តែខ្ញុំផ្ដល់ជូនព័ត៌មានឲ្យណៃបានគ្រប់ជ្រុងជ្រោយណាស់វាក្តៅហើយថាពេញនឹងប្រធានបងដៃប៉ុន្តែយើងបញ្ជាក់បញ្ជូនព័ត៌មានទៅវិញហេតុដូចប្រេចបើមានគម្រោងប្រេចនេះឡើងទី1សូមជម្រាបដល់ប្រវត្តិសាស្ត្រយើងសម័យហ៊ូណនសម័យហ៊ូណនបានជីកប្រេច3ណារបស់អាណាចក្រហ៊ូណនរបស់យើងទី1គឺព្រិចជីកអូកែវទី2វិនទេទី3ប្រជាដែលយើងកំពុងចាត់វិភាសានេះឯងប៉ុន្តែប្រវត្តិសាស្ត្រយើងមិនអាចនិយាយថយក្រោយបានទី1ទី2វាអត់នៅក្នុងទឹកដីកម្ពុជាទេសម្រាប់នេះវិនទេក៏មិនបោះកម្ពុជាអូកែវម្ដងនេះក៏លែងកម្ពុជាហើយសម័យហ៊ុននរីចម្រើនល្អណាស់ដោយសារការដឹកជញ្ជូនតាមផ្លូវទឹកទៅនៅបរទេសនោះដល់រ៉ូមដល់ចិននោះយើងឃើញកាក់ទេនោះនៅសមាទីអង្គរបរិយាមានកាក់មកពីប្រទេសអ៊ីតាលីទៀតមកពីរ៉ូមដោយសារយើងដឹកទៅលក់ក៏ប៉ុន្តែតាមការស្រាវជ្រាវរបស់សាស្ត្រាចារ្យនៅបច្ចេកទេសប្រាំងគេជីកដីគេកាត់ដីមើលទៅថាយើងបានបោះបង់ប្រជាជននេះ
រវាងសតវត្សទី5និងទី6យើងបោះបង់ចោលនេះតាមការវាយតម្លៃរបស់គេយើងបោះបង់ចោលយើងបើខ្ញុំបង្ហាញផែនទីនេះឲ្យឃើញដល់អស់គ្នាណាតម្រូវដល់ដល់ទឹកផ្លូវទឹករបស់យើងនេះវាតាមនេះលើមើលណាវាសក់អានេះប្រមាណមកបត់មកវិញនេះពីពីដូចគ្នាដែរពីដូចគ្នាដែរដែលថយថយមួយទៀតថយវិញថយមកស្លាយវិញអូខេមើលណាអានេះផ្លូវទឹកដែលមានណាក្នុងផ្លូវទី3ប្រតិភូណននេះទី3នេះបាយគូណនអឡូវចាក់មួយតែទីវិញនេះអាឡៃមិនយើងបែកកៅអបាយតែមើលតែមើលផែនទីចាស់ដូចផែនទីចាស់ចាំចាំប្រជីពេលយើងនិយាយ180គីឡូម៉ែត្រនេះគឺមិនមែនកម្ពុជាជីកព្រែក180គីឡូម៉ែត្រទេគឺព្រែកដែលមានស្រាប់តែប្រើប្រាស់រាប់ពាន់ឆ្នាំទៅហើយសមាជិកាក្លឹបអ្នកកសែតកម្ពុជាហើយជាស្គាល់ស្អាងមិនដែលស្គាល់ស្អាងសំលឹងតែមិនអ្នកស្គាល់ស្អាងតែលឺប្រេងមួយចុះប្រេងអំបិលឬទេនៅស្អាងតែលឺទេតបទៅដល់ទៀតប្រេងអំបិលនៅស្អាងហេតុដូចបន្តិចបើយើងហៅប្រេងអំបិលខ្មែរទៅដាក់អីមួយគឺមានអីមួយទៅគេហៅនឹងប្រេងអំបិលអីហ្នឹងប្រេងកែប្រេងឯងមានតែមួយហើយប្រេងអំបិលគឺយើងយកអំបិលពីកំពតតាមប្រេងជីហ្នឹងមកលក់នៅស្អាងដើម្បីចែកចាយប៉ៃដំណើររបស់កម្ពុជាអានោះរឹមពឹកបាទចាំមកមានប្រេងអំបិលហ្នឹងចឹងយើងបានប្រើប្រាស់នេះប្រេងហ្នឹងហើយតាំងពីជំនាន់សម័យបុរាណណោះយើងបោះបង់ចោលសតវត្សទី5ទី6ប្រហែលពេលនោះតាមយើងមើលប្រវត្តិសាស្ត្រចេនឡាបានមកគ្រប់គ្រងហ្វូណនចេនឡាបានបែងចែកជា2ចេនឡាទឹកចេនឡាគោកចឹងអ្នកខ្លះក៏លើកពីទឹកហ្នឹងហត់មកឡើងទៅលើក៏បោះបង់ចោលប្រេងហ្នឹងដោយសារឡើងលើអស់ហើយបាទឡើងលើអស់ហើយអាហ្នឹងចេនឡាគោកចេនឡាទឹកនេះប្រវត្តិសាស្ត្ររបស់យើងចឹងតែយើងធ្វើដូចម្ដេចធ្វើអីជីកប្រេងជីកប្រេងបង្រីវាឲ្យបាន100ម៉ែត្រមកវាប្រែខ្លះទៅធំហើយទៅតូចហើយប្រេងនេះចាំមហាទៀតទៅ